Air fryer Philips ខ្នាត6លីត្រ2អាចដុតមាន់មួយបានណាដុតត្រីដុតសាច់ដុតបន្លែអីនេះដុតនំក៏បានដែរឲ្យក្នុងវាធំហើយមានអឺមានកញ្ចក់មើលម្ហូបខាងក្នុងទៀតណាតម្លៃ160ចុះ10%នៅ144បើខាងលើនេះបាន4លីត្រ2ដុតបានធំផ្លូវមាន់ឬក៏ត្រីសាច់អីបានដូចគ្នាគាត់ថាបានតែ4លីត្រ2តម្លៃចុះហើយ85.50ដុល្លារខ្នាតនេះបាន4លីត្រកន្លះតម្លៃចុះឲ្យ50ដុល្លារប្រភេទនេះមានកញ្ចក់មើលម្ហូបខាងក្នុងបានដូចគ្នាពេលប្រើទៅអាចដុតត្រីដុតសាច់ឬក៏អាហារត្រីងៀតអីទៅអាហារក្រៀមក្រៀមៗបានបើមួយនេះតម្លៃ75ដុល្លារអត់មានមើលខាងក្រៅបានទេប៉ុន្តែខាងក្នុងធំធំទៅលាយបងហើយនេះងាយស្រួលជាងចង់យកម្ហូបយកអីនេះយើងចុចចេញមកសកាត់មកយើងយកម្ហូបវាស្រស់ខ្លាញ់ល្អចឹងគឺអាចចូលជាបានហើយតម្លៃល្អទេតម្លៃតែ75ដុល្លារទេធានាមួយឆ្នាំអីកូនទឹកនេះធានាមួយឆ្នាំ Philips នេះគឺធានាដល់ទៅ2ឆ្នាំ។